ហើយមុនយើងនិយាយអំពីបញ្ហាស្ត្រីដែលគាត់មានបញ្ហាពាក់ព័ន្ធទៅនឹងនោមដូចថាហូរដូចទឹកនោមអញ្ចឹងណាដូចយើងនោមដាក់ខោអញ្ចឹងហើយថ្លាថ្លាល្អិតល្អិតតិចតិចហ្នឹងហើយមានក្លិនឆ្អាបដូចត្រីហ្នឹងហើយគាត់សួរគាត់និយាយគាត់មកជួបយើងហើយដល់ពេលហើយខ្ញុំក៏ដាក់តែក្នុងនេះទៅសួរបងប្អូនថាតើហ្នឹងជាបញ្ហាអ្វីអញ្ចឹងណាស្ត្រីអាយុ22ឆ្នាំមកពីខេត្តកំពង់ចាមហើយគាត់មានបញ្ហាដូចយើងថានោមដាក់ខោអញ្ចឹងវាហូរមកដេកក៏ហូរអង្គុយក៏ហូរបងប្អូនបងប្អូនធ្លាប់ជួបអត់ខ្ញុំអត់ដឹងទេតែបញ្ហាហ្នឹងគាត់ធ្លាប់ជួបហើយហើយរយៈពេល4ថ្ងៃហើយមានក្លិនឆ្អាបដូចត្រីអញ្ចឹងតាដាក់ហូរអង្គុយក៏ហូរដូចយើងនោមដាក់ខោអញ្ចឹងចាជួបជួបខោហ្មងហើយមានក្លិនបងប្អូនគិតថាវាជាអ្វីដែរអញ្ចឹងចាអញ្ចឹងហើយសញ្ញារបស់គាត់ហ្នឹងរយៈពេល4ថ្ងៃហ្នឹងគាត់មានអារម្មណ៍ថាវាមានក្លិនដើរក៏ឈោអាអង្គុយក៏ហោងាកខ្លួនក៏ហោបងប្អូននឹងធ្លាប់ជួបអត់ទេចាហើយមួយវិញទៀតគាត់នៅ single មានន័យថាជាកំមុំអត់មានប្តីទេកន្លែងហ្នឹងឯងដែលខ្ញុំចង់លើកមកបន្តិចអាណាព្យាបាលមកចំនួនអាចយល់ច្រឡំជាមួយនឹងកូនខ្លួនឯងណាដោយអ្នកខ្លះគាត់គិតថាតាន់តែអ្នកមានដៃគូឬតាន់តែអ្នកមានបញ្ញាដូចថាការឆ្លងកាត់ការរួមភេទអីចឹងទៅបានអាចមានបញ្ហាការធ្លាក់សរតាមពិតទៅកន្លែងនេះគឺជាការយល់ច្រឡំព្រោះមានក្មេងខ្លះកូនក្មេងតែម្ដងតូចតូចមួយខួប2ខួបជួនកាលមាន7ឆ្នាំក៏មានបញ្ហាក្លិនមានបញ្ហាធ្លាក់សរនឹងដែរបងប្អូនចា៎នេះជាប្រធានបទមួយទៀតចាំយើងលើកនៅពេលក្រោយតែក៏កន្លែងនេះចង់ឲ្យបងប្អូនកាត់ផ្ដាច់ថាមិនមែនតែស្ត្រីដែលមានគ្រួសារទេមិនមែនតែស្ត្រីដែលមានដៃគូទេដែលគាត់នឹងមានបញ្ហាធ្លាក់សរអ្នក single ធម្មតាអ្នកនៅលីវអ្នកនៅកំមុំធម្មតាហ្នឹងក៏អាចមានបញ្ហាធ្លាក់សរដែរចា៎វាឆ្លងតាមប្រភេទនៃរោគផ្សេងមួយទៀតវាអាចឆ្លងទៅតាមបន្ទប់ទឹកវាអាចឆ្លងទៅតាមទឹកដែលគាត់ប្រើប្រាស់ជាពិសេសទឹកទន្លេចាទឹកទន្លេយើងដឹងហើយទឹកទន្លេសម្បូរអីគេជាងគេបងប្អូនចាសម្បូរប្រភេទមេរោគអីគេបងប្អូនអាចឆ្លើយជាមួយខ្ញុំពីបីម៉ាត់ណាចាតើនៅទន្លេអ្នកនៅរស់នៅទន្លេសម្បូរមេរោគអីជាងគេចាដែលអាចចូលឬក៏ដែលអាចឆ្លងទៅក្នុងខ្លួនរបស់យើងតើមេរោគអីបងប្អូនអាចខមមិនម្នាក់មួយមកអញ្ចឹងយើងបន្តទៅបញ្ហាអ្នកដែលរស់នៅទន្លេមេរោគដែលអាចឆ្លងមកគាត់ច្រើនជាងគេគឺពពួកប៉ារ៉ាស៊ីតមិនថាប៉ារ៉ាស៊ីតប្រភេទណាទេភាគច្រើនឆ្លងពួកវាអាចឆ្លងតាមរយៈអីគេខ្លះការហូបទឹកទន្លេចាឆ្លងតាមរយៈស្បែកឆ្លងតាមរុនគូតនិងឆ្លងតាមរុនភេទទៀតចាអញ្ចឹងមិនមែនតែចាំបាច់ត្រូវតែជាការរួមភេទទេគឺអាទឹកទន្លេហ្នឹងគឺជាប្រភពមួយដែលសម្បូរទៅដោយប៉ារ៉ាស៊ីតដែលបង្កើតទៅជាជំងឺមួយយើងហៅថាទ្រីកូម៉ាណាស់បងប្អូនចា៎បងប្អូនប្រហែលជាដែរបើមានអ្នកខ្លះក៏គាត់ឮដែរមេរោគទ្រីកូម៉ាណាស់ហ្នឹងណាទ្រីកូម៉ាណាស់ហ្នឹងវាបង្កឡើងដោយពពួកប៉ារ៉ាស៊ីតទេចា៎ហើយវាធ្វើទុកដូចនៅខាងលើអញ្ចឹងដូចតែខ្ញុំរៀបរាប់អញ្ចឹងធ្លាក់មកថ្លាថ្លាស្អុយឆ្អាបមកហូរដូចជាងោមដាក់ខោអញ្ចឹងណាបងប្អូនចា៎អានឹងគឺជាសញ្ញាពពួកទ្រីកូម៉ាណាស់ហើយហើយការព្យាបាលវាក៏មិនពិបាកអីណាស់ណាដែរប៉ុន្តែសំខាន់គឺអនាម័យផ្ទាល់ខ្លួនរបស់យើងគឺការផ្លាស់ប្ដូរទឹកនៃការរស់នៅរបស់គាត់ចាគឺការផ្លាស់ប្ដូរទឹកហើយនឹងយើងផ្ដល់ថ្នាំជូនគាត់ចឹងទៅចា
ហើយចំពោះបញ្ហានឹងទៀតសោតខ្ញុំជាប់មកប្រធានបទមួយទៀតពាក់ព័ន្ធទៅនឹងក្លិនចាក្លិននៅទ្វារមាសរបស់ស្ត្រីហ្នឹងក៏ភ្ជាប់មកសំណួរជាមួយនឹងបងប្អូនគេហ្នឹងទៅដោយសារតែបងប្អូនឈឺផ្សេងបងគាត់ឈឺផ្សេងអញ្ចឹងយើងលើកប្រធានបទតក្នុងពេលតែមួយគាត់សួរយើងថាហេតុអ្វីបានជាស្ត្រីហ្នឹងមានបញ្ហាក្លិននៅទ្វារមាសចាចឹងបញ្ហាក្លិននៅទ្វារមាសវាអាចមានកត្តាច្រើនទី1អាចកត្តាអាយុរបស់គាត់ទី2កត្តារំញោចកត្តារំញោចហ្នឹងមានអីគេខ្លះមានកត្តាអរម៉ូនចាកត្តាអរម៉ូនកត្តាដៃគូនៃការរួមភេទចាហើយគេថារបៀបរបបនេះឬក៏គេហៅថាបែបបត់ឬក៏អីយើងនិយាយមួយម៉ាត់ឲ្យត្រូវហ៎របៀបនៃការរួមភេទណាអ្នកខ្លះវាមានរបៀបនៃការរួមភេទហ្នឹងវាខុសខុសគ្នាយើងនិយាយតែថា style របស់គាត់រៀងរៀងខ្លួនហើយ style មួយចំនួនហ្នឹងវាបង្កើតទៅជាបញ្ហាសម្រាប់ស្ត្រីចាហើយហ្នឹងហើយហើយពាក់ព័ន្ធនឹងចំណុចមួយទៀតគឺពាក់ព័ន្ធទៅនឹងបាក់តេរីហ្នឹងហើយបាក់តេរីដែលអាចបង្កឲ្យទៅជាក្លិនដែរហើយអ្វីដែលសំខាន់ហ្នឹងគឺការប្រើប្រាស់ទឹកឬក៏ទឹកអនាម័យមិនបានសមស្របសម្រាប់សុខភាពគាត់នៅពេលបច្ចុប្បន្នយើងនិយាយសុខភាពពេលបច្ចុប្បន្នខុសពីសុខភាពដែរគាត់ឆ្លងកាត់ពីមុនមកពេលបច្ចុប្បន្នឧទាហរណ៍ថាដូចបងស្រីគាត់លើកឡើងមកខ្ញុំអត់បានអានទេបងតែលើកថាឥឡូវយើងអាយុ40ឆ្នាំសុខភាពរបស់យើង40ឆ្នាំនេះក្នុងអំឡុងពេលអាយុ40ឆ្នាំនេះគឺខុសពីសុខភាពនៅក្នុងអំឡុងពេលអាយុ35 36 37ចឹងមកវាមានបំរែបំរួលអរម៉ូនវាមានកត្តាអាយុវាមានកត្តារំញោចបែបបាត់នៃការរួមភេទបាក់តេរីសុខភាពរាងកាយរបស់យើងដែលបង្កើតទៅជាក្លិននៅទ្វារមាសមិនមែនតែស្ត្រីទេបងប្អូនត្រូវចាំកន្លែងហ្នឹងទាំងបុរសទាំងស្ត្រីគឺអាចមានបញ្ហាក្លិននៅប្រដាប់ភេទដូចគ្នាចាគ្រាន់តែថាបុរសគេអាចតិចជាងយើងស្ត្រីដែលសារតែពាក់ព័ន្ធទៅនឹងរូបរាងនៃប្រដាប់ភេទអីហ្នឹងវាខុសខុសគ្នាពីធម្មជាតិប៉ុន្តែចំពោះស្ត្រីគឺគេផ្ដោតធ្ងន់ជាងចាប៉ុន្តែសួរថាបុរសមានអ្នកមានក្លិនធៀមក្លិននៅប្រដាប់ភេទទេមានចាខ្ញុំធ្លាប់ជួបគឺមានហើយគាត់សួរនាំយើងអញ្ចឹងយើងផ្ដល់ប្រឹក្សាជូនគាត់អញ្ចឹងទៅប៉ុន្តែគឺចង់ប្រាប់បងប្អូនថាមានដូចគ្នាកុំគិតថាយើងកើតមកជាមនុស្សស្រីបញ្ហាតែម្នាក់ឯងមិនមែនទេគឺបញ្ហាបុរសក៏មានស្ត្រីក៏មានបុរសមានអីស្ត្រីក៏មាននឹងដែរគ្រាន់តែថាវាអាចតិចច្រើនជាងគ្នាអាស្រ័យទៅលើធម្មជាតិរបស់យើងបង្កកំណើតអញ្ចឹងនិយាយម្ដងកន្លែងនេះក៏ប្រតិយទៅដល់ឱកាសមាស1000ថ្ងៃនៃជីវិតដំបូងទៀតដែរអញ្ចឹងហើយបានគេធ្វើជាឱកាសមាស1000ថ្ងៃដំបូងនៃជីវិតហ្នឹងឯកសារហ្នឹងគឺវាសំខាន់មែនតើដែលក្រសួងគាត់ចេញសម្រាប់បង្វឹកឬក៏បងដែលបងបង្ហាញទៅកាន់គ្រូពេទ្យដើម្បីអប់រំទៅដល់ប្រជាជនហ្នឹងនៅឱកាសមាស1000ថ្ងៃដំបូងនៃជីវិតហ្នឹងគឺដើម្បីឲ្យអាណាព្យាបាលឬក៏យើងហៅថាម៉េចឪពុកម្ដាយផ្ទាល់ហ្នឹងគាត់ត្រៀមបែបណាខ្លះសុខភាពការទទួលខុសត្រូវបែបណាខ្លះចាការអនុវត្តការពៀការអនុវត្តការអនុវត្តការថែទាំល្អអាហារូបត្ថម្ភបែបណាខ្លះដើម្បីឲ្យកូនរបស់គាត់នេះដែលបង្កកំណើតនឹងមកទទួលបានអាគេហៅថាទទួលបាននូវគ្រឿងក្នុងយើងនិយាយមកមកថាគ្រឿងក្នុងឬក៏ប្រដាប់ដែលគាត់យកមកនឹងជាប្រដាប់ដែលល្អជាអកកម្មគឺដូចថាបដោះមកគឺរបស់ល្អរបស់ដែលធន់ហ្មងហើយមិនងាយឈឺហ្មង
យើងតែនិយាយជាជាទូទៅថារបស់ល្អនិងរបស់មិនល្អដែលយើងអាចធៀបទៅនឹងប្រទេសមួយមួយបានទៀតចា៎តែយើងកុំលើកឯក្លោប៉ះពាល់ប្រទេសដោយសារប្រទេសគេលើអភិវឌ្ឍច្រើនហើយគេមានរបស់ល្អច្រើនចា៎អញ្ចឹងឱកាសមាស1000ថ្ងៃដំបូងនៃជីវិតគឺវាសំខាន់សម្រាប់យើងជាឪពុកម្ដាយស្ដាប់ដើម្បីយកជាគំនិតយកជាចំណេះដឹងខ្លីៗក្នុងការប្រតិបត្តិតាមចា៎ខ្ញុំសូមអានខមមិនបងធីតាមួយអ្នកគ្រូខ្ញុំអាយុ40អីចឹងខ្ញុំអ្នកគ្រូខ្ញុំ40សប្ដាហ៍មួយថ្ងៃអត់តន់ឈឺពោះអូបងមានកូនមែនបងចុះបាទចូល41សប្តាហ៍តើការប្រើប្រាស់ថ្នាំជំនួយឈឺពោះកន្ត្រាក់ស្បូនតើល្អអត់មានផលប៉ះពាល់អត់អូបងអញ្ចឹងមានន័យថាបងមានកូនហើយត្រូវឯងបងកំពុងតែពោពោះអាយុកូនហ្នឹង40សប្តាហ៍មួយថ្ងៃអញ្ចឹងហើយត្រូវអញ្ចឹងបងខ្ញុំយល់អញ្ចឹងណាចំពោះបញ្ហាហ្នឹងខ្ញុំធ្លាប់ឆ្លងកាត់ខ្លួនឯងបងចាកូនខ្ញុំ41សប្តាហ៍កូនដំបូងចាហើយគាត់កើតបានដោយធម្មជាតិដោយប្រើថ្នាំកត្រាក់ស្វូនចាអានោះខ្ញុំនិយាយសម្រាប់ខ្លួនខ្ញុំណាប៉ុន្តែបងសួរខ្ញុំថាវាមានផលប៉ះពាល់អត់ល្អអត់ហ្នឹងធម្មតាថ្នាំអីក៏ដោយក៏ជាអាវុធមុខពីរដែរវាគ្រាន់តែថាតើស្ថានភាពបងពេលនេះវាសមនឹងប្រើអត់ខ្ញុំអត់ដឹងស្ថានភាពបងទេចាបើករណីបងមានទឹកភ្លោះគ្រប់គ្រាន់ចាករណីបងមានកម្លាំងត្រឹមគ្រប់គ្រាន់នៅក្នុងការប្រឹងបងអត់មានសុកពាំងមាត់ស្បូនទេចាគឺការដាក់ថ្នាំមានផលល្អសម្រាប់បងចាតែបើករណីបងមានបញ្ហាសុកពាំងមាត់ស្បូនយើងហៅប្រេវអាវាមានកម្រិត1 2 3តែបងមានថឹកនៅក្នុងបញ្ហាប្រឈមនឹងដែរអត់ចាទឹកភ្លោះកូននិយាយទៅអានឹងអាស្រ័យទៅលើគ្រូពេទ្យដែលតាមដានបងចឹងណាខ្ញុំអាចឆ្លើយបងបានដល់ត្រឹមហ្នឹងឯងតែបើថាភាពជាក់ស្ដែងគូពេទ្យឬក៏ឆ្មបដែលគាត់បង្កើតកូនឲ្យបងហ្នឹងទើបគាត់ច្បាស់ថាកូនហ្នឹងអាចប្រើបានឬក៏មិនបានប៉ុន្តែសួរថាបើនិយាយពីឆ្នាំមកមកថាវាប៉ះពាល់អីដល់ទារកហ្នឹងអត់គឺវាអត់ប៉ះពាល់ដល់ទារកអីប៉ុន្តែវាប៉ះពាល់ទៅលើកម្លាំងកន្ត្រាក់នៃស្បូនរបស់យើងហ្នឹងហ่ะចា៎អញ្ចឹងបងមានកម្លាំងគ្រប់គ្រាន់ក្នុងការបង្កើតអត់កូនខ្ញុំ3ខ្ញុំឆ្លងកាត់ការដាក់ឆ្នាំឲ្យកើតហ្នឹងណាអាការកន្ត្រាក់ស្បូនហ្នឹង2កូនទី1និងកូនទី2ចាខ្ញុំដាក់ទាំង2កូនទី1ខ្ញុំឈឺពោះរយៈពេល22ម៉ោងបងប្អូនចា22ម៉ោងអត់កើតពេទ្យសម្រាប់ចិត្តថាដាក់ហើយស្បូនខ្ញុំនិយាយពីរឹងឈឺពោះមកយប់មួយថ្ងៃហើយ22ម៉ោងហើយបានតែ2លេខ2លេខ3លេខ2លេខ3លេខនៅហ្នឹងចាគាត់ដល់គាត់ដាក់ឆ្នាំរយៈពេល2ម៉ោងកន្លះចា2ម៉ោងកន្លះបានស្បូនខ្ញុំបើកហើយកើតបានអានឹងភាពជាក់ស្ដែងរបស់ខ្ញុំបងខ្ញុំលើកឧទាហរណ៍ខ្ញុំជាក់ស្ដែងជំនាញបងតែធៀបពិតគឺបងហើយគ្រូពេទ្យបានគាត់ដឹងច្បាស់ហើយដល់ពេលកូនទី2ខ្ញុំបែកទឹកភ្លោះមុនដោយសារខ្ញុំឡើងចុះហ្នឹងវាច្រើនដូចថាច្រើនពេកពេលយើងចូលត្រីមាសទី3ហ្នឹងណាព្រោះខ្ញុំវារាប់រងអារឿងមើលឈាមផងអីផងហ៎ឡាបូដល់ពេលអញ្ចឹងឡើងចុះបន្ទប់ឡាបូវានៅលើហើយដល់ពេលយើងបូមឈាមនៅក្រោមហើយយើងឡើងចុះនៅត្រីមាសទី3ហ្នឹងវាបង្កឲ្យមានបញ្ហាការកើតមុនខែចាឈឺពោះអត់ឈឺពោះផងបែកទឹកភ្លោះបែកហូរដូចយើងនោមដាក់ខោដែរហ្នឹងបងចាហើយបន្ទាប់មកក៏ទៅដាក់ថ្នាំរយៈពេលមើលដាក់ម៉ោង10កន្លះកើតម៉ោង3:40នាទីចា
គឺរយៈពេល76ម៉ោងដែរ4ម៉ោង5ម៉ោងដែរបងប្អូនចាំហើយក៏ដាក់ថ្នាំ2ដងដែរអត់អីទេខ្ញុំកូនដំបងដែរទាំងទឹកភ្លោះគីឡូកូនគឺល្អអ្នកគ្រូពេទ្យទុកឲ្យពេលតាមដាន3ថ្ងៃដែរបើតាឈឺរយៈពេលយូរអត់អ្នកគ្រូអត់ទេបងដាក់ថ្នាំឈឺដូចខ្ញុំថាចឹង3 4 5ម៉ោងទេតែសំខាន់យើងបើកបានមួយលេខពីរលេខអីចឹងដែរណាបងមិនមែនអត់បើកសោះគេដាក់ឲ្យយើងទេបើខ្ញុំស្ដាប់ទៅគឺតាន់តែយើងបើកខ្លះដែរបើកបាន2លេខ3លេខអីចឹងដែរបានគេដាក់បើយើងអត់បើកសោះគេអត់ដាក់ទេព្រោះអត់មានដាក់ទៅឲ្យបើកកើតទេនិយាយទៅជីទូទៅគឺតាន់តែមានការបើកតិចតួចមួយលេខពីរលេខ3លេខចឹងទៅបានពេទ្យគេគាត់សម្រាប់ចិត្តដាក់ឲ្យយើងណាបងចាហ្នឹងបទពិសោធន៍របស់ខ្ញុំហើយដល់ពេលកូនខ្ញុំក្រោយកូនខ្ញុំក្រោយទី3នេះគាត់មានបញ្ហារីងទឹកភ្លោះចារីងទឹកភ្លោះរីងទឹកភ្លោះដោយសារកាលនេះខ្ញុំបានជម្រាបបងប្អូនហើយដោយសារបាក់តេរីឆ្លងតាមរយៈនឹងតាមណាមកទេប៉ុន្តែវាមានបាក់តេរីឆ្លងនៅនឹងមាត់ស្បូនចាវាបង្កឲ្យមានបញ្ហារីងទឹកភ្លោះដែលតម្រូវឲ្យយើងវះកាត់យកចេញជាបន្តចាហើយបើយើងអត់វះទេកូនយើងវាអាចប្រឈមនឹងការរីងទឹកភ្លោះស្លាប់ចឹងទៅចឹងខ្ញុំក៏សម្រាប់ចិត្តរះអវះគាត់មកមុនកន្លះខែដូចគ្នាបងប្អូនចាអេកូកើតថ្ងៃ17ខែ6ខ្ញុំវះថ្ងៃ3ខែ6 2019ចាមុនកូវីដបន្តិចចាអញ្ចឹងបកទៅប្រធានបទខាងដើមរបស់យើងបន្តិចវិញបងប្អូនចាប្រធានបទខាងដើមរបស់យើងគឺពាក់ព័ន្ធទៅនឹងអាបញ្ហាត្រីកូម៉ាណាសបាក់តេរីដែលឆ្លងដោយសារប៉ារ៉ាស៊ីតតាមរយៈទឹកទន្លេរបស់គាត់នឹងដែលបង្កឲ្យគាត់ទៅជាមានបញ្ហាជំងឺត្រីកូម៉ាណាសនឹងចាអញ្ចឹងត្រីកូម៉ាណាសនៅក្នុងការព្យាបាលអត់ពិបាកទេចាវាអត់ពិបាកទេគឺវាគ្រាន់តែការផ្ដល់ថ្នាំតិចតួចទឹកអនាម័យតិចតួចហើយនឹងប្រការផ្លាស់ប្ដូរនៃការរស់នៅរបស់គាត់អ្វីដែលធំនោះគឺការផ្លាស់ប្ដូរការរស់នៅវិញគាត់អត់អាចចុះទឹកទន្លេបានដូចមុនគាត់អត់អាចទៅធ្វើការនៅក្នុងទឹកទន្លេបានដូចមុនទេចាអញ្ចឹងគឺគាត់ត្រូវងូតទឹកស្អាតអីចឹងទៅអាហ្នឹងគឺជាការផ្លាស់ប្ដូរដ៏ធំវិញអារឿងថ្នាំពេទ្យអារឿងអីហ្នឹងគឺជារឿងតូចតាចខាងក្រៅវិញទេចាបងធីតាបងខ្ញុំកូនដំបូងដែរចាបងចាហ្នឹងហើយអានហើយហើយចាចាបងជូនពរឲ្យបងបើកស្បូនបានសម្រេចបងណាអត់ចង់ឲ្យវះទេព្រោះការវះមិនមែនជារឿងល្អផងច្បាស់ថាអត់ឈឺចាប់ប៉ុន្តែវាអត់ល្អចាអរគុណច្រើនបងជូនពរបងសុខសប្បាយទាំងម្ដាយនិងកូនចាចាំពេលកើតហើយពេលខ្ញុំឡាយថតរូបដាក់ឲ្យខ្ញុំមើលផងអរគុណច្រើនបងតែបងឲ្យមុនទៅទំសួរខ្ញុំថាអត់កូនតើបងខ្ញុំនឹងចាំថាបងសួរខ្ញុំថាបងអត់ទាន់មានកូនតែដល់ពេលនេះលឿនម៉េះ9អដែល41សប្តាហ៍ខ្ញុំច្រឡំមនុស្សបងប្អូនមានសំណួរអីហ៎ពាក់ព័ន្ធនឹងជុំវិញនឹងត្រីកូម៉ាណាស់ហ្នឹងយើងបងប្អូនកុំច្រឡំណាពួកត្រីកូម៉ាណាស់ហ្នឹងពួកប៉ារ៉ាស៊ីតហ្នឹងគឺវាអាចចូលមកក្នុងខ្លួនស្ត្រីបុរសបានតាមរយៈរុនទាំងអស់ហ្នឹងចាតាមរុនគូនរុនភេទវាមាសហ្នឹងតាំងពីមាត់អីហ្នឹងក៏អាចចូលបានដែរណាបងប្អូនកូនច្រឡំមាត់ហ្នឹងចូលតាមរយៈអាការហូបចុករបស់យើងហ្នឹងណាចាហើយពពួកប៉ារ៉ាស៊ីតហ្នឹងអត់ងាយងាប់ទេបងប្អូនចាងាយងាប់ទេអញ្ចឹងហើយបើនៅខេត្តជាទូទៅគាត់ដើរជើងទៅទេហ្នឹងនៅពេលដែលគាត់
ជន់ទៅលើស៊ីសណាខ្ញុំបន្តឡើងហ្នឹងតិចព្រោះចាំមើលបងប្អូនក៏លោមានសំណួរតាមពិតប្រធានបទនឹងចប់ហើយអឺនៅពេលដែលបងប្អូនដើរជើងទៅទេបងប្អូនទៅជន់ទៅលើស៊ីសនៃអាពួកប៉ារ៉ាស៊ីតហ្នឹងអាស៊ីសហ្នឹងវាអាចនឹងចូលតាមរយៈស្បែករបស់យើងអាចចូលតាមរយៈអាដៃអត់ស្អាតរបស់យើងអាខ្លះទូទូជ្រៀតចូលតាមស្បែកអាខ្លះអត់ទេដូចថាបើយើងប៉ះវាអីចឹងទៅសម្រាប់ដៃជើងកូនក្មេងនឹងវាអត់ស្អាតវាក៏ចូលមកក្នុងអាហាររបស់យើងចូលទៅនៅក្នុងកាពះរបស់យើងវានឹងបំបែកអាស៊ីសនឹងចេញដូចយើងគោះពងទាចេញអញ្ចឹងតាមរយៈទឹកកាពះអាស៊ីតកាពះរបស់យើងហ្នឹងចា៎ហើយបន្តមកបង្កើតកូនចៅនៅក្នុងខ្លួនរបស់យើងចា៎